ឯនេះទី26ឯនេះថ្មថ្មក៏រលុបខ្មៅសរលុបតាមដៃតែមើលខ្ញុំដៃម្ខាងកាន់ទូរស័ព្ទដៃម្ខាងកាន់កាន់ក្បတ်ដល់ពេលអញ្ចឹងតោះយកជើងជាន់ទុកចូលអស់ហើយI